នៅក្នុងបរិបទដែលភាពតានតឹងកាន់តែកើតមានច្រើននៅតំបន់ Indo Pacific បារាំងត្រូវការរឹតចំណងសម្ព័ន្ធភាពជាមួយប្រទេសនៅក្នុងតំបន់ជាក់ស្ដែងនៅក្នុងពេលទទួលជួបនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida នៅទីក្រុងប៉ារីសកាលពីថ្ងៃប្រហ័សម្សិលមិញរដ្ឋាភិបាលបារាំងបានបញ្ចូលបានសម្រេចឲ្យភាគីជប៉ុនយល់ព្រមបើកការចរចាដើម្បីឲ្យកងទ័ពរបស់ប្រទេសទាំងពីរអាចចូលទៅប្រើប្រាស់ព័ត៌មានគ្នាទៅវិញទៅមកយោងតាមការប្រកាសរបស់វិមានប្រធានាធិបតីបារាំងហើយនឹងរដ្ឋាភិបាលជប៉ុននៅក្រៅជំនួបរវាងប្រធានាធិបតីបារាំងលោកម៉ាក្រុងហើយនឹងលោកនាយករដ្ឋមន្ត្រី Fumio Kishida ជប៉ុនហើយនឹងបារាំងបានយល់ព្រមព្រៀងគ្នាថានឹងបើកការពិភាក្សាដើម្បីឈានទៅចុះកិច្ចព្រមព្រៀងស្តីពីការចូលប្រើប្រាស់ទៅវិញទៅមកឬជាភាសាអង់គ្លេសថា Reciprocal Access Agreement.គូបញ្ជាក់ថាទោះបីជាបារាំងធ្លាប់ចូលរួមធ្វើសមយុទ្ធយោធាជាមួយនឹងជប៉ុននៅក្នុងទម្រង់ទ្វេភាគីឬក៏ច្រើនប្រទេសនៅប្រមាណឆ្នាំមកនេះហើយនឹងការទៀមទារបស់បារាំងនៅមួយឆ្នាំមកនេះមែនក៏ប៉ុន្តែជប៉ុនគឺនៅតែមិនទាន់យល់ព្រមចុះកិច្ចព្រមព្រៀងកងទ័ពស្ដីពីការចូលប្រើប្រាស់គ្នាទៅវិញទៅមកជាមួយនឹងបារាំងទើបតែនៅក្នុងទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រី Kishida នៅទីក្រុងប៉ារីសកាលពីថ្ងៃប្រហ័សដែលភាគីបារាំងហើយនិងជប៉ុនបានប្រកាសថាប្រទេសទាំងពីរនឹងបើកការចរចាដែលអាចត្រូវការពេលវេលាដល់ទៅមួយឆ្នាំទម្រាំបង្កើតចេញនូវកិច្ចព្រមព្រៀងស្ដីពីការរឹតចំណងយោធារវាងប្រទេសទាំងពីរសប្តាហ៍នេះមានប្រទេស3ហើយគឺអាមេរិកអង់គ្លេសហើយនិងអូស្ត្រាលីដែលបានចុះកិច្ចព្រមព្រៀងស្តីពីការចូលទៅប្រើប្រាស់ទៅវិញទៅមកជាមួយនឹងជប៉ុននៅក្នុងគោលដៅរឹតចំណងយោធារវាងគ្នាដើម្បីទប់ទល់ទៅនឹងការពង្រីកឥទ្ធិពលរបស់ចិនដែលចេះតែកើនឡើងអំណាចខ្លាំងនៅក្នុងតំបន់ Indo Pacific កិច្ចព្រមព្រៀង Reciprocal Access Agreement របស់ជប៉ុនជាមួយនឹងអូស្ត្រាលីគឺមាននិយាយអំពីការសម្រួលដល់ការដាក់ពង្រាយកម្លាំងទ័ពស្វ័យការពាររបស់ជប៉ុនហើយនឹងទាហានអូស្ត្រាលីកិច្ចព្រមព្រៀងនេះស្តីងគ្នាទៅនឹងកិច្ចព្រមព្រៀងជប៉ុនហើយនឹងអាមេរិកដែលផ្ដោតសំខាន់ទៅលើការសម្រួលការដឹកជញ្ជូនហើយនឹងការផ្គត់ផ្គង់អាវុធដើម្បីធ្វើសមយុទ្ធរួមគ្នានិងប្រតិបត្តិការរួមគ្នានៅក្នុងពេលមានគ្រោះមហន្តរាយមានមូលដ្ឋានទ័ពអាមេរិកជាមួយនឹងវត្តមានទ័ពអាមេរិកជាង 54,000 នាក់ជប៉ុនបានស្វាស្វែងរឹតចំណងយោធាជាមួយនឹងបណ្ដាប្រទេសដែលមានក្តីបារម្ភដូចជប៉ុននោះគឺការពង្រីកឥទ្ធិពលរបស់ចិននៅ Indo Pacific ការគំរាមរបស់ចិនទៅលើកោះតៃវ៉ាន់ហើយនឹងចំនួនដណ្ដើមដីកោះជាមួយចិនគឺជាហេតុផលចម្បងដែលធ្វើឲ្យជប៉ុនបំពង់កញ្ចប់ថវិកាយោធាហើយចង់ដោះដៃបន្តិចម្ដងបន្តិចម្ដងពីរដ្ឋធម្មនុញ្ញសន្តិភាពដែលបានចាប់ចងដៃកងទ័ពជប៉ុនតាំងតែពីជប៉ុនចាញ់សង្គ្រាមលោកលើកទី2ងាកមកនិយាយពីបារាំងវិញដែលមានដីកោះរបស់ខ្លួននៅ Indo Pacific ដែរបារាំងគឺត្រូវការជប៉ុនដើម្បីពង្រឹងវត្តមានរបស់ខ្លួននៅក្នុងតំបន់ហើយក៏ចង់សហការជាមួយនឹងជប៉ុននៅក្នុងវិស័យឧស្សាហកម្មយោធាបារាំងចាប់ដើមសេដ្ឋកិច្ចសង្គ្រាមហើយនឹងនាំមកគេអំពាវនាវឲ្យពង្រឹងកងទ័ពអឺរ៉ុបនៅចំពោះមុខការគំរាមកំហែងរបស់រុស្ស៊ីដែលកំពុងតែធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែន